ទាន់ដាក់អំបិលព្រោះនាងខ្ញុំចង់ដឹងថាត្រីហ្នឹងប្រៃល្មមនៅព្រោះបើយើងដាក់អំបិលមុនខ្លាចសម្លយើងប្រៃពេកដោយសារតែត្រីងៀតយើងប្រៃស្រាប់ហើយចុងក្រោយគេគឺយើងថែមជាមួយនឹងម្រះព្រៅឬក៏ម្អមចូលពីលើទៅហើយយើងអាចបិទភ្លើងចាក់បានតែម្ដងចារួចរាល់ជាស្រេចសម្រាប់មុខម្ហូបមួយមុខនេះអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe and Share Channel នេះខ្ញុំបានច្រើនផងណាហើយបើសិនបងប្អូនកំពុងទស្សនាលើ Facebook កុំភ្លេច click like page នេះជាមួយនឹង like ឬ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ